នេះគឺបាត់ក្រណៃក្រណោដែលប្រគំភ្លេងឡើងដោយក្រុមភ្លេងពិណពាទ្យនៅវត្តរតបារាមហើយវត្តបច្ឆាដែលស្ថិតនៅក្នុងក្រុងកោះចេះខេត្តកោះចេះសូមបងប្អូនជួយគ្រប់គ្រងនិងទស្សនាស្ដាប់ដូចតទៅ